សួស្តីបងប្អូនទាំងគ្នាគឺថានេះគឺជាក្រុមដែលបង្កើតឡើងដោយក្រុម team ពួកយើងបងប្អូនមានទាំងសាច់ថ្លៃបងថ្លៃបងប្អូនបង្កើតចដូនមួយស្អីក៏មានដែរនៅក្នុងក្រុមនេះគឺថាបង្កើតឡើងគឺសម្រាប់ដើរលេងមួយ trip ហ្នឹងបងប្អូនទាំងគ្នាសុទ្ធតែរៀបគម្រោងមុនតែម្ដងគឺថារកទីតាំងកន្លែងកក់កន្លែងគេងឲ្យហើយមុនយើងពួកយើងចេញទៅហើយគោលដៅនេះគឺថាពួកយើងទៅលេងកែបហើយនឹងកពតគឺសម្រាប់ថ្ងៃអាទិត្យហើយនិងថ្ងៃសៅរ៍អាទិត្យចុងសប្តាហ៍នេះហើយពួកខ្ញុំក៏បានរកមើលទីតាំងអីចឹងណាហើយក៏បានឃើញថាការរកកន្លែងគេងនេះគឺមុំយើងញឹកមែនតើបងប្អូនទាំងគ្នា គឺម្នាក់ម្នាក់ខំស្វែងរកទីតាំងកន្លែងគេងដើម្បីឲ្យស្រួលថាពេលយើងទៅដល់ទៅគឺយើងមានកន្លែងគេងយើងឈប់សម្រាកអីយើងមើលទៅសភាពប្លែកៗនៅដងព្រៃកពតនៅកែបអីចឹងណាបងប្អូនគឺថាកន្លែងនេះគឺបងប្អូនអាចស្ដាប់សលេងបានអស់គ្នាណាបើយើងទៅលក្ខណៈជាក្រុមមកបានដេកនៅរបៀបចិត្តចិត្តមាត់សមុទ្រឬក៏កោះអីបែបចាក់គាអីចឹងក្នុង វាមានណាតែដឹងកន្លែងមានមួយទៀតនៅលើផ្លូវមកជួរសេះសមុទ្រអជីសួរព័ត៌មានគេច្បាស់អានេះនៅកែទេប៉ុន្តែមានផ្ទះមួយទៀតនៅលើមកជួរផ្លូវ730 តែកន្លែងស្អាតឆ្ងាយមកនេះតំណងតែនេះស្អាតឃើញពួកអាចធ្វើវីដេអូនេះក៏វាតលេងមកដែរឃើញវាស្អាត ស្អាតខ្លាំងខ្លាំងតែម្ដង មើលតាម Google Map នៅពងសួរព័ត៌មានទេគាត់ថាវាខុសពី50រៀលទៅទីសមុទ្រណាហើយយើងមិនដល់ ហើយជាចុងក្រោយខ្ញុំមានពេលនិយាយបងប្អូនបងប្អូនមកខ្លួនឯងណាហ្នឹងហើយមកខ្លួនឯងចុះហើយបងប្អូនខ្លួនឯងបាន អត់ហងបើចិត្តខ្ញុំចង់ទៅខ្ញុំទៅតែទៅហើយ ហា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 នឹងខ្ញុំបានទៅទេហាហាខ្ញុំចង់ដើរឆានក្នុងរកតុងតាំងតុងតាំងមកផឹកចង់កក់យកបានទៅសែបមកខ្ញុំចង់ដើរទៅកពត ខ្ញុំដល់មកណាទៅរកណាបានអ្នកម្ដាយក្មេកទិញឲ្យកូនសាស្រីណា ហួរគេខំស្ងាត់គេថាមិនក៏បានអត់បានទៅ ចង់ក្រោយចប់ តែឆ្នាំដែល cancel ដើរលេងអញ្ចឹងណា